បងប្អូនអានេះគឺជាសកម្មភាពចានឃ្លីក៏ដូចជាខ្សែពៀនណាដែលវាធ្វើចលនារាល់ថ្ងៃដែលបងប្អូនជិះរាល់ថ្ងៃហ្នឹងបងប្អូនឃើញទេពេលដែលពេលដែលមួលទៅលឿនចានឃ្លីមុខវារួមធំដល់ទៅពេលប៉ូលីក្រោយពេលដល់តែមួលទៅកាន់តែញាប់ប៉ូលីក្រោយកាន់តែរួមទូចមានន័យថាចអូខ្សែពៀនហ្នឹងវាធ្វើឲ្យប៉ូលីក្រោយរួមទូចប៉ូលីមុខរួមរួមធំ រីកធំគឺដើម្បីឲ្យចលនានៃការវិលកង់យើងហ្នឹងគឺអត់ឲ្យងាងម៉ាស៊ីនអញ្ចឹងបងប្អូនឃើញសកម្មភាពដែលយើងមើលនេះហើយណាគឺជាខ្សែពៀនហើយនឹងពូលីដែលវាធ្វើចលនាឲ្យខ្សែពៀនរីករួមរីករួមនៅពេលដែលយើងជិះតិចតិចដំបូងខ្សែពៀនមុខគឺរួមទូចនៅពេលដែលយើងជិះទៅមុខកាន់តែលឿនយើងមួលកាន់តែខ្លាំងធ្វើឲ្យខ្សែពៀនមុខឡើងធំខ្សែពៀនក្រោយរួមទូច គឺដោយសារប៉ូលីស្បែកអញ្ចឹងសម្រាប់ម៉ូតូដែលជាទីស្រឡាញ់របស់យើងដែលជិះរាល់ថ្ងៃហ្នឹងណាបើសិនជាបងប្អូនចង់ឆែកម្លុកខ្សែពៀនដើម្បីធ្វើដំណើរទៅឆ្ងាយបងប្អូនអាចយកមកឆែកបានរាល់10000គីឡូម្ដងគឺដើម្បីសុវត្ថិភាពរបស់បងប្អូនពីព្រោះវាធ្វើការធ្ងន់វាធ្វើការញាប់អញ្ចឹងយើងត្រូវការឆែកវាដើម្បីសុវត្ថិភាពរបស់បងប្អូនអរគុណសម្រាប់ការតាមដានវីដេអូកុំភ្លេចជួយ share ម្នាក់មួយ។